ឥឡូវនេះខ្ញុំបាទស្ដាច់ហ្គេមនឹងចាប់ផ្ដើមលក់ laptop for someone សុំពេលខ្លះ live ខ្ញុំសុំសុំផ្អាកការនិយាយ comment ពាក្យចុយគ្នាផ្អាកការ comment សុំលោកម៉ួយនិងកញ្ញាម៉ួយcomment តែពាក្យល្អល្អបានហើយព្រោះពេលខ្លះគឺខ្ញុំ live ដើម្បីលក់អវ៉ាន់របស់ខ្ញុំសុំទោសពេលដែលខ្ញុំ live លេងហ្គេមលេងសើចអាហ្នឹងចាំយើងអាច comment អញ្ចឹងតែពេលខ្លះគឺខ្ញុំ live ដើម្បីលក់អវ៉ាន់ខ្ញុំអញ្ចឹងលោកម៉ួយនិងកញ្ញាម៉ួយសុំផ្អាកការ comment ពាក្យអាក្រក់អាក្រក់បាទសុំទោសពីព្រោះនេះគឺជាការ live ដែលខ្ញុំលក់អវ៉ាន់ពីព្រោះឥឡូវខ្ញុំលក់ដាច់ទេម៉ួយលោកម៉ួយនិងកញ្ញាម៉ួយគាត់អត់ support ខាងខ្ញុំសោះគាត់ចង់និយាយថាគាត់អត់ជួយមកទិញនៅខាងខ្ញុំទេ laptop ឬក៏ desktop អាល្អល្អថ្លៃថ្លៃគាត់ទៅទិញហាងគេដែលគេមាន decor មានម៉ាស៊ីនត្រជាក់មានអីដែលសិតតាហាងធំធំដល់អញ្ចឹងទៅគាត់អត់ជួយទិញខ្ញុំទេអញ្ចឹងសូមលោកម៉ួយនិងកញ្ញាម៉ួយជួយទិញកន្លែងខ្ញុំបាទផងហើយជួយ share វីដេអូដើម្បីឲ្យខ្ញុំលក់ដាច់ផងមេងលីជួយ share វីដេអូឲ្យផងមេងលីសូមសូម comment តែពាក្យល្អល្អ RAM 16GB Asus How much RAM 16GB Asus អត់មានទេ RAM មានតែពួក Kingston ហើយនឹង Adata 16GB $6 laptop 500បាទសូមអរគុណសូមអរគុណចំពោះលោកម៉ួយនិងកញ្ញាម៉ួយដែល comment សុទ្ធតែពាក្យល្អល្អបាទលេម៉ោងលេងហ្គេមអូខេតិចទៀតតិចទៀតតិចទៀតលេងហើយលើកនេះខ្ញុំមានលក់ទាំងអស់ខ្ញុំមានលក់ច្រើនតែលើកនេះខ្ញុំសុំនិយាយតែពីរឿង laptop ទេណាសុំទោសដៃហ្គេម750ទៅ800រៀបបានទំហំមិនខ្មិច750ទៅ800ខ្ញុំរៀបបាន 166G 166G Asus Strix ខ្ញុំនឹងប្រហោះទៅយប់ហ្នឹងបាទក៏ like កុំលេងសយោអារម្មណ៍គាត់អូខេសុំ comment តែពាក្យល្អល្អបាទសុំអរគុណសុំអរគុណសុំ comment តែពាក្យល្អល្អពីព្រោះពេលនេះគឺខ្ញុំ like ដើម្បីលក់ឲ្យវ៉ាន់ខ្ញុំពីព្រោះខ្ញុំលក់អត់ដាច់ទេគាត់អត់មកជួយខ្ញុំសោះគាត់ទៅទិញតែហាងធំធំប្រែនធំធំអញ្ចឹងណាលើកនេះឥឡូវខ្ញុំនិយាយពីនេះបាទសុំអរគុណអរគុណលោកម៉ួយនិងកញ្ញាម៉ួយគឺលោកម៉ួយកញ្ញាម៉ួយពិតជានិយាយស្ដាប់គ្នាមែនខ្ញុំសូមអរគុណគាត់ comment សែពាក្យល្អល្អមែនសូមអរគុណសូមអរគុណសូមអរគុណអរគុណច្រើនពិតជា comment ពាក្យល្អល្អមែនអូខេមេងលីតិចទៀតលេងហ្គេមហើយតិចទៀតលោកម៉ួយកញ្ញាម៉ួយអាច comment ពាក្យលេងសើចបានលើនេះគឺខ្ញុំសូមឡាអីតែការលក់អវ៉ាន់ខ្ញុំឯងពីព្រោះខ្ញុំលក់អត់សូវដាច់ឯងឥឡូវខ្ញុំហាងខ្ញុំកាក់ហាងខ្ញុំគឺវាស្ងាត់យកតែមែនតែនហ្មងស្ងាត់មែនតែនខ្ញុំសុំ live លក់តែ laptop សិន live សុំ live លក់តែ laptop សិនសុំ comment ពាក្យល្អល្អបាទសុំ comment ពាក្យល្អល្អពីព្រោះនេះខ្ញុំ live លក់អវ៉ាន់ចាំពេលខ្ញុំ live លេងហ្គេមលោកអ្នកអាច comment មិនក៏បានអត់បញ្ហាGL 704បាទ GL 704គឺខ្ញុំមាន1649ដុល្លារដែលខ្ញុំមានហ្វ្រីកាសលោកអ្នកដែលមកមុនគឺខ្ញុំហ្វ្រីកាស130ដុល្លារ flash ដៃ flash កាសដៃក
កាស flash 64G ដៃ15000និងកាស130ដុល្លារលោកម៉ុនកញ្ញាម៉ុយមកមុនគេគឺខ្ញុំមានប្រម៉ូសិនអរគុណលោកម៉ុនកញ្ញាម៉ុយជួយ share អរគុណច្រើនហើយនៅការ comment ខ្ញុំចាប់អារម្មណ៍ការ comment គោ comment ពាក្យល្អល្អច្រើនសូមអរគុណលោកម៉ុនកញ្ញាម៉ុយខ្ញុំសូមអរគុណពិតជាជួយខ្ញុំមែនសូមអរគុណច្រើនអរគុណច្រើនអរគុណច្រើនចំពោះការ comment ពាក្យល្អល្អពីព្រោះនេះខ្ញុំ live GL703 លោកខ្ញុំមានណាតើណាបាទហើយ GL703 ក៏មានដែរតម្លៃប្រហែលខ្ញុំផ្លេចបាត់ហើយលោកម៉ុនកញ្ញាម៉ុយអាចមកកន្លែងខ្ញុំមកពេលខ្លះខ្ញុំផ្លេចពីព្រោះខ្ញុំទុំចាប់ដើមលក់ដំបងខ្ញុំផ្លេចពេលខ្លះខ្ញុំចាំអត់អស់ទេហើយឥឡូវនេះខ្ញុំសាក់យក MSI មកទៀត MSI ខ្ញុំមានច្រើនគ្រឿងនេះសើ MSI MSI ខ្ញុំមានច្រើន MSI ក៏ខ្ញុំយកមកលក់ដែរនេះគឺជា laptop MSI ខ្ញុំធ្វើការបន្តយកមកលក់ឲ្យច្រើនពីព្រោះខ្ញុំទុំបើកលក់ដំបងអញ្ចឹងខ្ញុំស្នើសុំខាង Asus ឬ MSI ក៏គាត់អត់ហ៊ានឲ្យខ្ញុំច្រើនដែរពីព្រោះខ្លាចយើងលក់ដាច់វាកប់អវ៉ាន់អញ្ចឹងណាអញ្ចឹងខ្ញុំចាប់ដើមលក់ដំបងគាត់ឲ្យខ្ញុំប៉ុណ្្នឹងសិនពេលដែលខ្ញុំលក់ដាច់គឺគាត់ឲ្យខ្ញុំច្រើនជាងហ្នឹងមកលេងហ្គេមដឹងលក់លាត់គាត់កំលេងសើចអូខេអរគុណច្រើនអរគុណអឺ HHNG បាទសូមអរគុណនេះគឺជាការ live ដែលខ្ញុំលក់អីវ៉ាន់សូមអរគុណដាច់ហ្គេមចង់បានអាធូថ្លៃមានអត់អាធូថ្លៃខ្ញុំមាននេះអានេះ Tough អាថោះនេះថោះថោះនេះអានេះតែ700ជាងឯងតែ700ជាងឯងជូនប៉ោលក់ដាច់បាអរគុណច្រើនពេកអរគុណកុំព្យូទ័រលេងហ្គេម PUBG តម្លៃអត់មានជូនប៉ោមកស្អាតបាអរគុណច្រើន GL704 តម្លៃ1649ដុល្លារខ្ញុំហ្វ្រីដៃហ្វ្រី flash ណែហើយ free កាសទៀត free កាស130ដុល្លារដៃ15000 flash 1510អីខ្ញុំ free ឡងចង់អស់ចំណេញហ្មងដើម្បីខ្ញុំធ្វើឲ្យការលក់របស់ខ្ញុំត្រូវតបន្តទៅមុខពីព្រោះការលក់របស់ខ្ញុំវាចង់និយាយថាពេលខ្លះមកលោកម៉ូនកញ្ញាមកអត់ដឹងខ្ញុំសួរអ្នកដែលមក copy game ខ្ញុំពេលខ្លះគាត់គឺគាត់អត់ដឹងនៃការថាខ្ញុំចាប់ដើមលក់ laptop ឥឡូវគឺចាប់ដើមលក់ laptop ហើយមានច្រើនបាទអរគុណច្រើនចំពោះការ comment ពាក្យល្អល្អ GL703 ខ្ញុំផ្លេចបាត់ហើយដូច1149អញ្ចឹងខ្ញុំផ្លេចបាត់ហើយនៅណានេះ1149ខ្ញុំផ្លេចបាត់ហើយមកដូចជា1749 GL មាន GL ខ្ញុំផ្លេចបាត់ហើយអើយអានេះប្រមាណទេនេះជីអូនេះ GL 503អូនេះ GL 703នេះ GL 703ខ្ញុំមានដែរនេះ GL 703 GL 703ប្រមាណនេះខ្ញុំមើលតម្លៃសិនខ្ញុំវាផ្លេចតែខ្ញុំលក់អត់ឲ្យខុសហាងឆេងបាទអត់ឲ្យខុសហាងឆេងតម្លៃទីផ្សារតែម្ដងជូនពរអតិជនកាន់តែច្រើនអរគុណច្រើនថា GL 703មើលខ្ញុំមើលប្រហែលជា1100ជាងហ្នឹងឯង1149ទៅណាអត់ទេ1149 GL 503ហ្នឹង GL 703ខ្ញុំមានតែតម្លៃប្រហែលដូច1160ជាងណាតាមខ្ញុំចាំដូច1160ជាងខ្ញុំផ្លេចអស់បាត់ហើយហ្នឹង
អូត្រូវហើយនេះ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 តឡៃនេះតឡៃ GL 703 1199ដុល្លារ GL 1703 1199ដុល្លារខ្ញុំមាន free ដៃ free flash និង free កាសអឺបាទលោកម៉ួយនិងកញ្ញាម៉ួយមកមុនខ្ញុំនឹង free កាស130ដុល្លារហើយមកក្រោយខ្ញុំ free កាស120ដុល្លារដាច់ហ្គេមរឹកជួយម៉ែអើយមានអីរឹកសួរមកខ្ញុំមើលអត់តន់ទេអញ្ចឹងនិយាយថាការ line របស់ខ្ញុំមើលរហូតដល់ 1k 2k ដល់អញ្ចឹង comment គឺច្រើនច្រើនយកតែមែនតែនសុំដល់និយាយទៅបងលេងបានលេង monitor ទាំង headset monitor អស់ហ្មងខ្ញុំមើលអត់តន់មើលអត់តន់អឺចាំពេលដែលខ្ញុំអត់តន់អញ្ចឹងលោកអ្នកអាចមកកន្លែងខ្ញុំបាទស្ដាច់ហ្គេមមកមកយើងខ្ញុំមានទាំងអស់លោកម៉ួយនិងកញ្ញាម៉ួយមើលនេះគឺសុទ្ធតែ laptop ហើយខ្ញុំ free ម៉ៅ free កាស free ដៃ free flash free រហូតខ្ញុំយកចំណាញ់តែតិចតិចទេដើម្បីឲ្យការលក់ laptop ខ្ញុំបន្តទៅមុខទៀតបងស្ដាច់ហ្គេមអាល្អតើតម្លៃ2000អត់អូ2000ល្អ2000រហូតដល់10000អូសាហាវអាហ្នឹង gaming មានក្រុម1000ក្រុម1000ខ្ញុំមានមានអា900មានអា700ជាងក៏មាន800ជាងក៏បានដែរ Half Rock មួយណែល្អជាងប្រកាសជា Rock ល្អជាងហើយ OG ល្អជាង Republic of Gamer អរគុណចំពោះការ share ការ like អរគុណខ្ញុំ like គឺមានអ្នកមើលច្រើនសូមអរគុណច្រើនការលេង game និងការ design កាត់តវីដេអូគឺបានទាំងអស់ពួកអាខ្លាំងខ្លាំងហ្នឹងឯស៊ូ704 GL 704តម្លៃ1649ដុល្លារមាន free flash free ដៃ free card 7.1ដាច់ហ្គេមមានរូ RAM RAM បោះ2666គឺតម្លៃ60ដុល្លារ65ដុល្លារមានតែ250អត់មានទេ60ដុល្លារ laptop លេង FIFA បានអត់អីបានទាំងអស់RTX 27 RTX 27ខ្ញុំមានលក់គឺ700ដុល្លារស្នាដៃកូនខ្មែរបង្កើតដល់ខ្លួនឯងចុយមានដំឡើងកម្មវិធីអត់អឺដំឡើងមក Play Free Game មកពេញ Windows ស្ដាច់ Game គឺខប់តែម្ដងលោកម៉ូននិងកញ្ញាម៉ូនដែលធ្លាប់មកសេត Windows កន្លែងស្ដាច់ Game គឺយល់ Windows ដែលចេញពីស្ដាច់ Game គឺ Windows Professional ខប់និយាយអាក្រក់ដាក់ម៉ូនពេកម៉ូនរត់អស់ហើយចុះនិយាយអាក្រក់ស្អីអើយប្របាក់ហ្នឹងនិយាយត្រង់មកវាអត់ចូលចិត្តទេតតែនិយាយរៀងកុហកៗបានចូលចិត្ត Monitor Dell ផុសមិនសើមិនហៅម៉ាច់ Monitor Dell ខ្ញុំមាន24អ៊ីង24អ៊ីងមានអា150 24អ៊ីងមាន210 220មានដល់24អ៊ីង27អ៊ីង260អីហ្នឹងអរគុណច្រើនប្រាក់ក្តីអរគុណច្រើនលក់ដាច់ចាប់ដៃគូជាមួយអេស៊ូតាំងអីចោះ MSI MSI ក៏ខ្ញុំមានលក់ដែរនេះ MSI គឺ MSI warranty 2ឆ្នាំដូចយេស៊ូអញ្ចឹង warranty 2ឆ្នាំដូចគ្នានេះ MSI ក៏ខ្ញុំមានលក់ដែរនេះអូ MSI ក៏មានដែរច្រើននេះគឺជា laptop MSI ក្រោយខ្ញុំអត់ទាន់ដឹងតម្លៃហ្មងឯងលោកអ្នកត្រូវការ MSI ក៏ដោយយេស៊ូក៏ដោយលោកអ្នកមកកន្លែងខ្ញុំ warranty 2ឆ្នាំពីក្រុមហ៊ុនតែម្ដងSee you tomorrow. Okay, អរគុណច្រើន ស្អែក okay. អរគុណច្រើន set window អស់ហ្មង 15,000 រៀល 15,000 រៀល
SD 128 G អស់ហើយខ្ញុំនៅតែពួក Samsung ពួក Samsung ច្រើនណាស់ Samsung ច្រើន Desktop monitor អស់ប្រហែលជា700ជាងបានមួយឈុតអីខែក្រោយទៅ bill 801អូខេអរគុណច្រើន800 spec របស់ MSI ខ្ញុំអត់ទាន់ដឹងទេ MSI នេះគឺឈ្មោះវា GF GF 75 thing or 8RC ហើយមាន GP GP 73 Leopard Pro ហ្នឹងណាអត់ស្គាល់ធឺអត់ចេះអង់គ្លេសមានមានច្រើននេះ MSI ក៏មាន 5D 500G អត់មានទេ 500G ចង់ទិញកាស JBL អត់មានលក់ទេ JBL តែ game មកដាក់ណាស់ឥឡូវមកដាក់ណាស់ឥឡូវអត់យល់រឹកហើយថាមរឹកទៀតសួរថាអា4500ព្រឹកមិញខ្ញុំទៅទិញសាំមែន4500អត់មានទេចង់និយាយថាខ្ញុំមានចាប់ពី500ជាងខ្ញុំអត់រៀបអាថោកថោកពេកវាពិបាកវាពិបាកពេលខ្លះគេដាក់អវ៉ាន់ទៅជួអវ៉ាន់អីហើយបងអត់ដឹងអត់យល់ពីបញ្ហាហ្នឹងខ្ញុំអត់រៀបទេពេលដែលថោកពេកគឺដាក់អវ៉ាន់ទៅជួគឺខ្ញុំអត់រៀបហ្មងគួរតែយល់ពីកន្លែងហ្នឹងខ្ញុំរៀបអវ៉ាន់ថ្មីមាន warranty ពី1ឆ្នាំរហូតដល់3ឆ្នាំខ្ញុំអត់រៀបអវ៉ាន់ទៅចាស់ចាស់ទៅជួជួទេអាហ្នឹងវាមានបញ្ហាហើយយើងខ្វះលុយបន្តិចបន្តួចយើងមិនសមតិចទៅយើងទៅប្រញាប់ទិញខុសហ៎ស្អែកខ្ញុំទៅកន្លែងរកទិញជួយអ៊ីនធឺណិតគាត់ slow តិចដឹង 166G 10 16ខ្ញុំមានមាន 3G មាន 6G អា 3G ខ្ញុំគឺដួលដង្ហែល28សុះ200ដុល្លារហើយអា 6G ឯសុះ strict ដង្ហែល3គឺ335ដុល្លារទីតាំងខ្ញុំនៅជិត stop pension 42ជាន់2 3ខែចាំជួបគ្នាអូខេអរគុណច្រើនខកោអ៊ូខងលក់ដាច់ដល់ហើយអូលក់ដាច់ឲ្យហ្វាដាអើយចាប់បាត់ឲ្យខ្ញុំមកបាក់ដូចជក់ថ្នាំខ្ញុំហត់ទេខ្ញុំអត់មានប៉ះពាល់គ្រឿងញៀនទេខ្ញុំលេងតែហ្គេមទេឈូតលឺហើយអរគុណច្រើនលោកអ្នកជួយ share នៃការដែលខ្ញុំលក់ laptop សូមអរគុណជួយទិញ laptop ដែលខ្ញុំមាន free របស់ជាច្រើន free កាសដៃ flash ម៉ៅសុទ្ធតែថ្លៃអ៊ីនធឺណិតបង slow ណាស់ហោមកវាអ៊ីនធឺណិតអត់អីចាំខ្ញុំដូរ password អរគុណច្រើនឥឡូវSD មកតាក់ខ្ញុំមានតែថ្មី110ដុល្លារ SD 500G ដៃគេមានតម្លៃប្រហែលដៃខ្ញុំមានចាប់ពី 50,000 ឡើងលោកអ្នកជួយមកទិញ laptop ផង laptop ខ្ញុំមានទាំងអស់ទាំង Dell ទាំង MSI គឺមានទាំងអស់តែម្ដងសូមអរគុណលោកម៉ួយនិងកញ្ញាម៉ួយដែលបានជួយគាំទ្រខ្ញុំឥឡូវជួបគ្នាជាមួយនឹងការលេងហ្គេមម្ដងខ្ញុំឈប់ live នេះគឺខ្ញុំចូលទៅក្នុងបន្ទប់មួយទឹកសិនពីព្រោះវាបែកនេះចូលក្នុងបន្ទប់គឺយើង live game PUBG តែម្ដងបាទសូមអរគុណសូមអរគុណលោកម៉ួយនិងកញ្ញាម៉ួយដែលបានជួយគាំទ្រខ្ញុំបាទ review ឆ្លៀត review នេះwebcam ក៏ខ្ញុំមានដែរ webcam ក៏ខ្ញុំមានដែរអូខេសូមអរគុណច្រើន laptop GL 703 503 GL 503ខ្ញុំមានតើនេះ GL 503តម្លៃ1149ដុល្លារ GL 503 warranty 2ឆ្នាំថ្មីសៀលពីក្រុមហ៊ុន Asus តែម្ដងអត់មានបកទេ laptop របស់ខ្ញុំគឺសុទ្ធតែអត់មានបកថ្មីថ្មីហ្មងមកបកខ្លួនឯងហ្មងខុសតម្លៃជារូបនិងសរសេរមក line អញ្ចឹងញ៉ញ៉ៃណាខ្ញុំ live ផងខ្ញុំផុសផងខ្ញុំនឹងព្យាយាម
ឲ្យការលក់ laptop ហ្នឹងដើរដើរត្រូវតែដើរទៅមុខអរគុណច្រើនអរគុណច្រើនអរគុណច្រើន800បានឯខ្លះអើលោកមងកញ្ញាមកចាំចាំមកកន្លែងខ្ញុំមើល800នេះខ្ញុំរៀបម៉ាស៊ីននេះ600ជាង500ជាងឯហ្នឹងខ្ញុំមានទាំង PS4 មានអីទៀតអរគុណច្រើនចាំជួបគ្នានៅការលេងហ្គេមវិញម្ដងសូមអរគុណ